ជម្រាបសួរបងប្អូនអ្នកនាងបាទខ្ញុំបាទកំពុងធានានបាទពិតជាមានអារម្មណ៍ថាសុបាយចិត្តរំភើបក៏ថាបានដែរបាទពិសេសថ្ងៃនេះគឺខ្ញុំបាទបានបកស្រាយបទចម្រៀងបាទនៅចង្វាក់ញាក់នៅក្នុងផលិតកម្មបាទក្លាស៊ីនបត្រាលើកដំបូងផងដែរបាទ ហើយសង្ឃឹមថាពួកមាត់បងប្អូនទាំងអស់គ្នានឹងជួយគាំទ្រនៅបទថ្មីរបស់ខ្ញុំបាទឆាប់ៗនេះដែលមាននៅក្នុងផលិតកម្មបាទ Galaxy Navatra ហើយក៏ផ្លិចជួយ Subscribe Channel របស់ខ្ញុំ ផ្ទាល់ខ្លួនដែរ អរគុណបាទហើយបទនេះមានចំណងជើងថារហ័ននេះនៅឯណាកុំភ្លេចតាមតាមអរគុណណា